Лук Владимир Путин បានឈ្នះឆ្នោតក្លាយជាប្រធានាធិបតីរុស្ស៊ីជាថ្មីម្ដងទៀតដោយបន្តកាន់អំណាចរហូតដល់ឆ្នាំ 2030. В этой связи я хочу прежде всего поблагодарить граждан России. Мы все одна команда. Всех граждан России, которые пришли на избирательные участки. លទ្ធផលនេះមានន័យថាលោកពូទីនដែលមានវ័យ76ឆ្នាំទៅហើយនោះគ្រោងនឹងចាប់ផ្ដើមអាណត្តិថ្មីរយៈពេល6ឆ្នាំខណៈរូបលោកអាចនឹងទម្លាក់លោកជូសេបស្តេលីនពីឈ្មោះជំនេរដឹកនាំដែលកាន់អំណាចយូរបំផុតនៅក្នុងប្រវត្តិសាស្ត្ររុស្ស៊ីលទ្ធផលជាផ្លូវការដំបូងនៃការបោះឆ្នោតបង្ហាញថាមានភាពត្រឹមត្រូវល្អខណៈដែលសហរដ្ឋអាមេរិកអាចលំអងចក្រភពអង់គ្លេសនិងប្រទេសមួយចំនួនទៀតបាននិយាយថា ដល់លោកធ្នាប់អេបអេឡូនីលោកអ្នកនឹងទទួលបានទាំងព័ត៌មាននិងឱកាសលេងកំសាន្តយ៉ាងសម្បូរបែបខណៈដែលសហរដ្ឋអាមេរិកអាចលំអងចក្រភពអង់គ្លេសនិងប្រទេសមួយចំនួនទៀតបាននិយាយថាការបោះឆ្នោតនេះមិនសេរីឬយុត្តិធម៌នោះទេដោយសារតែការចាប់ដាក់ពន្ធនាគារអ្នកប្រឆាំងមួយរូបប៉ុន្តែទោះជាយ៉ាងណាក៏ដោយយោងតាមការស្ទង់មតិចេញដោយអ្នកស្ទង់មតិសាធារណៈហៅកាត់ថា FOM បានឲ្យដឹងថាលោកពូទីនបានទទួលសម្លេង 87% ក្តោសញ្ញា 8%ដែលជាលទ្ធផលខ្ពស់បំផុតមិនធ្លាប់មាននៅក្នុងប្រវត្តិសាស្ត្រតាំងពីសម័យសូវៀតមកគោរំលឹកផងដែរថាប្រធានាធិបតីប្រទេសរុស្ស៊ីលោកវ្លាឌីមៀពូទីនដែលជាអតីតវរៈសេនីយ៍តូ KGB បានឡើងកាន់អំណាចដំបូងគឺអំឡុងឆ្នាំ1991ហើយបានបញ្ជាក់យ៉ាងច្បាស់ថាលទ្ធផលនេះគួរតែអាចឲ្យប្រទេសនៅលោកខាងលិចដឹងហើយថាមេដឹកនាំរបស់រុស្ស៊ីគឺជាមនុស្សដែលមានភាពក្លាហានមិនថានៅក្នុងសង្គ្រាមឬសន្តិភា